មកករណីឲ្យបងប្អូនអាចនៅនឹងមុខអ្នកស្ងឯងខ្ញុំសារព័ត៌មានខ្ញុំដឹងថាវាស៊ីហ្នឹងអាចហ្នឹងមែន Run. ចាគោរពជំរាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំមកពីខាងអង្គភាពសារព័ត៌មាននិទាន 3D ចានៅពលាម៉ោងនេះគឺមានមកករណីឲ្យបងប្អូនគឺអាចនៅនឹងមុខអ្នកស៊ីតែម្ដងបងប្អូនយើងមកសុភាផ្ទាល់តែម្ដងថាតើគាត់នឹងមូលហេតុអីបានមកអាចនៅមុខគេស៊ីនឹងហ្មងអធិស្ឋានបងអូនស្រីបងមកពីខាងសារព័ត៌មានបងចង់សួរបងអូនថាបងអូនមានអារម្មណ៍បែបណាមកជួសអាចនៅកន្លែងគេស៊ីអីហ្នឹងអីគេបងឯងញ៉ាំសារព័ត៌មានមែនញ៉ាំសារព័ត៌មានអីក៏រត់រាយម៉េះខ្ញុំតែងតែវាស៊ីហ្នឹងមកខ្ញុំអាចហ្នឹងមែន ចាពេលនេះខណៈពេលនេះយើងបានចម្លើយពីអ្នកជួអាចហើយឥឡូវយើងទៅសាកសួរពីអ្នកCA វិញតើគាត់មានអារម្មណ៍យ៉ាងណា 有人， អធិស្ឋានបងអូនស្រីបងមកពីខាងសារព័ត៌មានណាបងចង់សាកសួរបងអូនថាតើបងអូនមានអារម្មណ៍យ៉ាងណាពេលដែលបងអូនកំពុងហូបអីហើយមានគេមកអាចនៅចិត្តបងអូននឹងតើបងអូនមានអារម្មណ៍យ៉ាងណាដែរ បងអ្នកសារព័ត៌មានមែនបងចង់ដឹងអារម្មណ៍ខ្ញុំពេលដែលអង្គុយហូបអីហើយគេជួសអាចនៅក្នុងមុខនឹងមែនបងចង់ដឹងខ្លាំងចាំខ្ញុំប្រាប់បែងហូបនំរួចបែងទៅមើលអាចហ្នឹងហើយ 有人， តើបងមានអារម្មណ៍ម៉េចចង់សួរអីបន្ថែមទៀតទេបង អត់ទេ បងជប់លត់ ចាប្រិយមិត្តទាំងអស់គ្នានេះគឺជាករណីទី1ហើយដែលខ្ញុំធ្លាប់មិនដែលធ្លាប់ជួបទេចាខ្ញុំសូមបិទការ live ត្រឹមនេះហើយបងប្អូនព្រួយខ្ញុំស្អុយអាចណាស់។